បើកមីក្រូហ្វូននិយាយកើតហ្នឹងស្រីហើយទៅអានេះចេញខ្ញុំចូលបាំងកាមេរ៉ាអូខេបាទចាំនៅបងបងយ៉ាមកអត់ចូលអឡូសាប់ចៅមួយពីរបីអឡូមួយពីរបីអូខេសួស្តីទីជនបាយមកថ្ងៃនេះដែលសាខ្ញុំមានពេលទៅនេះយើងសូមបង្ហាញពីអត្ថប្រយោជន៍និងគុណសម្បត្តិក្នុងតម្លៃជាមួយនឹងឧបករណ៍មួយមួយសម្រាប់បងបងភាគច្រើនគាត់ឃើញឧបករណ៍ដែលគេរៀបនៅក្នុងទូរ៉ាក់ហ្នឹងឃើញគេដាក់ម៉ូតូហ្នឹងបងខ្មងខ្លះគាត់អត់ដឹងថាឧបករណ៍ហ្នឹងអីខ្លះហ៎ហើយព្រើមានមុខងារអីខ្លះគាត់គាត់ឃើញគេដាក់ច្រើនហ្នឹងទៅហើយអញ្ចឹងថ្ងៃនេះខ្ញុំបញ្យលអំអត់តែម្ដងសម្រាប់ឧបករណ៍មួយមួយផ្លេកោរបស់វាហ្នឹងហើយឈ្មោះឧបករណ៍ដែលគេហៅហ្នឹងតើវាប្រើសម្រាប់អីគេវាមានគុណសម្បត្តិអីគេហើយប្រើសម្រាប់អីខ្លះហើយប្រើជាមួយនឹងការរៀបគ្រឿងបង្គុំរបៀបម៉េចជាលក្ខណៈអាជីវកម្មលក្ខណៈប្រើតាមផ្ទះឬក៏ដាក់ហាងហើយចំនួនសត្វផងសងតើចំនួនប្រមាណដែលយើងត្រូវដាក់ឧបករណ៍មួយមួយដើម្បីបង្គុំចុះគ្នាឲ្យវាពីរោះអញ្ចឹងថ្ងៃនេះខ្ញុំនឹងចែកដូចចំណេះដឹងហើយនឹងនិយាយលម្អិតជាមួយនឹងឧបករណ៍មួយមួយជាមួយនឹងមុខងាររបស់វានិងតម្លៃជូនមកមកទាំងអស់ឥឡូវយើងចាប់ដើមពីនិមន្តចាស់ពីប្រេភ្លើងតោះមកខចិត្តតិចសម្រាប់ប្រេភ្លើងរបស់យើងនេះយើងមាន3ស្រីប្រេភ្លើងមានតួនាទីដូចជាព្រីភ្លើងមួយចឹងយើងដោតវាមានមេមួយសម្រាប់បងប្អូនដោតចូលទៅទីតាំងកុំញ័របាយទីតាំងដែលយើងធ្វើហើយក្នុងប្រេភ្លើងមួយបងប្អូនអាចដោត8ឧបករណ៍នេះមានពលិកមួយដល់លេខ8អញ្ចឹងមានន័យថានៅក្នុងទូមួយទូរបស់យើងជាទូទៅយើងមានអំភ្លីបុកយើងមានឧបករណ៍ជាច្រើនដូចជាអេកូដូចជាមីក្រូហ្វូនដូចជាអីចឹងអញ្ចឹងយើងមានឧបករណ៍ច្រើនដែលយើងត្រូវដោតភ្លើងអញ្ចឹងគេប្រើប្រេភ្លើងនេះមួយដើម្បីមើលតង់ចង់ភ្លើងចង់ដឹងថាទីតាំងរបស់យើងដែលយើងលេងជាមួយនឹងប្រព័ន្ធភ្លើងរបស់យើងហ្នឹងបានប្រមាណវ៉ុលវាទាបខ្លាំងពេកឬក៏វាខ្ពស់ខ្លាំងពេកឬក៏វាថេរល្អអញ្ចឹងយើងអាចមើលតាមរយៈ LED display របស់វាបានជាទូទៅកន្លែងដែលយើងលេងយើងអត់ដឹងថាប្រមាណទេសំខាន់នេះមើលនៅលើ LED នេះថាភ្លើងនៅទីតាំងរបស់យើងលេងហ្នឹងប្រមាណវ៉ុលតើវាសុវត្ថិភាពចំពោះឧបករណ៍ដែលយើងលេងនៅទីតាំងហ្នឹងអត់ហើយតម្លៃប្រេភ្លើងរបស់យើងមានតម្លៃចាប់ពី90ឡើងទៅហើយយើងមានស៊េរីថ្មីនេះគឺមានឌីសុងទ័រសម្រាប់ស៊េរីថ្មីនេះឌីសុងទ័រនេះគឺមានអត្ថប្រយោជន៍នៅពេលដែលភ្លើងរបស់យើងមិនប្រកដីឡើងចុះឬក៏មានឆ្លងកន្លែងណាមួយគឺឌីសុងទ័រហ្នឹងកាត់ផ្ដាច់តែម្ដងអញ្ចឹងវាធ្វើឲ្យសុវត្ថិភាពទៅលើឧបករណ៍ទូរៈដែលយើងកំពុងតែលេងហ្នឹងហើយសម្រាប់ផ្នែកសេរី2សេរីទាំងអស់អូមានទាំងអស់តាមានទាំងផ្នែកខាងក្រោយ8រុនជាមួយនឹងផ្នែកខាងមុខមាន1រុនអញ្ចឹងមានន័យថាបងប្អូនអាច
មើលតង់ខ្ញុំភ្លើងបានអាចដោតជាមួយឧបករណ៍ដល់ទៅ9ឧបករណ៍នៅក្នុងប្រេងភ្លើងមួយហ្នឹងហ្នឹងគឺជាអត្ថប្រយោជន៍នៃប្រេងភ្លើងហើយជាទូទៅលក្ខណៈបែនក៏ដោយអកអកេះអកដងក៏ដោយគេត្រូវទៅប្រើហើយដើម្បីងាយស្រួលនៅក្នុងការដោតខ្សែគេទៀមទាប្រីញ៉ៃញ៉ៃច្រើនព្រោះនៅក្នុងនេះវាមានប្រីដល់ទៅ9ដែលយើងអាចភ្ជាប់ឧបករណ៍9 item ចូលទៅក្នុងប្រេងភ្លើងហ្នឹងតែម្ដងហើយតម្លៃរបស់យើងមានតម្លៃ90ហើយនឹង110ហើយសម្រាប់ series ចាំ mini sensor នេះគឺ110នេះគឺជាអត្ថប្រយោជន៍នៃប្រេងភ្លើងតោះចូលមកមួយទៀតគឺ graphic graphic ពាក្យបច្ចេកទេសគេហៅថា equalizer graphic នេះគឺផ្ទុយនទីរបស់វាសម្រាប់ជំនួយអុកមុខងារវាស្តៀងជាមួយនឹងប្រេងអេកូដូចគ្នាប៉ុន្តែអ្វីដែលខុសគ្នាវាជំនួយអុកតែសាច់ភ្លើងទេវាអត់មាន USB វាអាចប្រើ Bluetooth បានវាអត់អាចប្រើមើលទៀតយើងនេះវាមានប្រើ USB ហើយក៏អត់មានប្រើ SD card ហើយក៏អត់មានប្រើ Bluetooth វាអត់មាន3ហ្នឹងហើយមុខងាររបស់វាគឺជំនួយអុកសាច់ភ្លើងមួយតែម្ដងទាំងធុងសំនិងធុងសាប់គឺសម្រាប់ជំនួយទៅតែម្ដងហើយទៅទាំងអស់តែម្ដងហើយយើងមានប្រភេទបញ្ជូរនេះនេះវាបញ្ជូរនេះនៅឯម៉ូតរបស់យើងលក់90ហើយសម្រាប់ពីរជួរនេះថ្លៃ120ពេកកូតរបស់វាគឺ231ហើយយើងមានខ្នាតធំនេះ22អូនេះ2231នេះខ្នាតធំនេះ2231គឺខ្នាតធំគឺថ្លៃ140ហើយនៅឯម៉ូតរបស់យើងមាន3ហ្នឹងតែម្ដងយើងមាន215ថ្លៃ90 231ថ្លៃ120ជាមួយនឹង2231ថ្លៃ140នោះគឺជាតម្លៃរបស់ graphic របស់យើងហើយយើងមាន graphic របស់វៀតណាមទៀតនេះបាទទីមកសម្រាប់ graphic របស់វៀតណាមសម្រាប់បងបងខ្លះក៏អត់សូវមានលុយហើយក៏ចង់បានធូរថ្លៃថ្លៃតែ30វិញណាសម្រាប់ graphic របស់វៀតណាម2 series ហ្នឹងគឺដូចគ្នាហើយនេះផលិតផលរបស់ប្រទេសវៀតណាមនេះឃើញបិទម៉ាក់ Pioneer បិទអីចឹងប៉ុន្តែធម្មតារបស់វៀតណាមម៉ាក់យើងវាមិនមែនម៉ាក់បិទប្រកបរបស់វាទេគឺម៉ាក់បិទនិយាយចេះស្រួលស្រាប់ហើយសម្រាប់បងបងដែលគាត់រកធូរថ្លៃអាចនេះបានហើយគាត់ត្រូវការនោះហ្មងសម្រាប់បងបងដែលគាត់រកទូថ្លៃឲ្យអាចយកប្រភេទនេះបានគឺបបវៀតណាមគឺយកប្រើស្រីនេះអូខេហើយបន្តមកទៀតចូលដល់ប្រភេទអេកូម្ដងនេះឥឡូវយើងដល់ប្រេអេកូម្ដងប្រេអេកូរបស់យើងនេះយើងមាន2ដែលខ្ញុំឡាយពីហ្វឹកមិញប្រេអេកូទី1ទូនាទីរបស់វាគឺយើងអាចអរ៉ៃតែខាងនោះមានជាងប្រេអេកូទូនាទីរបស់វាយើងអាចជួយអបអរសាទរភ្លេងផងយើងអាចមានអេកូជ្រៀងបានផងយើងអាចប្រើជា USB ឬក៏ SD card បានផងហើយយើងអាចបាញ់ Bluetooth ចូលបានទៀតអញ្ចឹងមានន័យថាអាប្រេអេកូនោះវាមានមុខងារបើយើងនិយាយប្រៀបធៀបទៅវាដូចជាមានអេកូ1មាន graphic 1ហើយមាន crossover 1អញ្ចឹងបានបងបងភាច្រើនដែលចាក់បាសរំណាចូលចិត្តប្រើអាប្រេអេកូដោយសារអីដោយសារវាមានមុខងារច្រើននៅខាងក្នុងហ្នឹងវាមានដូចជាទូនាទីអេកូ1ដូចជាទូនាទីសម្រាប់ crossover សម្រាប់ចែកសាប់បន្សំ1ដូចជា graphic មួយក្នុងហ្នឹងហើយមាន bluetooth ហើយប្រើ USB បានហើយចង់និយាយថាវាតម្លៃវាតែ90ហើយវាមាន all in one នៅក្នុងហ្នឹងអញ្ចឹងណាប៉ុន្តែបើសិនជាសួរថាចុះប្រើអាមួយហ្នឹងហើយជាមួយនឹងអាបាត់ដាច់តាមមួយណាល្អជាងសមត្ថភាពវាខ្ពស់ជាងគឺដាច់គឺសមត្ថភាពខ្ពស់ជាងនេះគឺសម្រាប់បងបងដែលគាត់មិនសូវមានថវិកាហើយគាត់ចង់អស់លុយច្រើនក្នុងការទិញឧបករណ៍ជាងគឺគាត់ប្រើនេះហើយអាហ្នឹងវាមិនខុសអីពីមនុស្សដែលមានចំនួនមួយហើយមនុស្សដែលមានចំនួន4 5ទេអញ្ចឹងមនុស្សដែលមានចំនួន1គឺប្រកែកជាងមនុស្សដែលមានចំនួន4 5វាឧបករណ៍នេះក៏ដូចគ្នាដែរអញ្ចឹងប៉ុន្តែជាហេតុផលមួយដែលគាត់ចូលចិត្តប្រើគឺមានន័យថាគាត់តែងតែមួយវាមានទាំងអស់សេរីទាំងអុកសាច់ភ្លេងផងមានអេកូផងប្រើ memory card ផងប្រើ SD card ផងហើយប្រើ Bluetooth បានទៀតអញ្ចឹងគាត់តែងអស់តែ90វាគាត់មានអស់ហ្នឹងតែម្ដងអញ្ចឹងវាអាច save លុយគាត់បានច្រើនហើយបើគាត់តែងឈុតដាច់លើកលែងតែបងបងដែលបើកជាលក្ខណៈជីវកម្មឬក៏បងបងដែលមានហាងបើកជាលក្ខណៈ band គេត្រូវការប្រើរងថ្ងៃអញ្ចឹងគេសុចិត្តទិញឲ្យគ្រប់សែនរបស់វាគ្រប់ឧបករណ៍របស់វាដើម្បីអីដើម្បីឲ្យសម្លេងសាច់ធ្ងន់ចេញមកស្រីដាច់ល្អទាំងសាប់ទាំងសោះហើយអ្នកជឿជឿបានយ៉ាងពិរោះអញ្ចឹងកាលណាដែលយើងប្រើគឺយើងមានគោលបំណងខុសគ្នានិងលទ្ធភាពខុសគ្នាអញ្ចឹងអាតម្រូវការរបស់យើងក៏វាខុសគ្នាទៅតាមនឹងដែរនោះគឺជាការបញ្យលបတ်ពីឧបករណ៍មួយមួយនៃឧបករណ៍ភ្លើងភ្លេងរបស់យើងមើល comment តិច crossover មួយប្រមាណ crossover មានតម្លៃចាប់ពី90ឡើងទៅទីទៀតដល់ហើយហើយអេកូនេះក៏ខ្ញុំធ្លាប់បញ្យលបងបងដែរសម្រាប់អេកូរបស់យើងមាន4 series នៅឯមកសម្រាប់ DBH នេះយើងមាន DSP 100តម្លៃរបស់វាគឺ70ដុល្លារនៅឯមកនេះណាហើយបន្តមកទៀតនេះគឺជាចំនួនទី1ហើយចំនួនទី2គឺ K1 នេះវាមានបតុងច្រើនក្នុងការសរសេរសម្លេងរបស់យើងសមត្ថភាពវាខ្ពស់ជាងតម្លៃវា80អញ្ចឹងអេកូរបស់យើងមាន4 series ហ្នឹង1 2 3 4ហើយដល់ពីចំនួនទី3គឺ DSP 3000ដែលកម្រិត DSP និងកម្រិត effect របស់វាកាន់តែខ្ពស់នេះតម្លៃរបស់វាគឺ120ហើយជាមួយនឹងប្រភេទចុងក្រោយ series កូនបើមិនសរសោន
CK003 គេបានបន្ថែមមកងារ Bluetooth ចូលទៅក្នុងនឹងទៀតអញ្ចឹងបានន័យថា Echo យើងមាន4សេរីហ្នឹងហើយសម្រាប់ Echo នេះគឺបងបងបើជាលក្ខណៈអាជីវកម្មក្រៅខេពីចឹងគាត់ច្រើនទៅធ្វើ Ampli ដាច់ជាមួយនឹង Echo ដាច់ដើម្បីអីដើម្បីសេរីសម្លេងឲ្យដាច់ព្រោះហើយជាមួយនឹងមានសមត្ថភាព Ampli នឹងអាចអូសជាមួយនឹងបាសធំធំបានច្រើនគ្រាប់វាស័ក្តិសមជាមួយនឹងបន្ទប់ VIP ធំធំហ្នឹងចឹងជាហេតុផលហើយអានេះមួយវិញទៀតនេះ Program Bit អានេះខ្ញុំសុំមើលតិចព្រោះនេះខ្ញុំមាន Sample គេផ្ញើ Sample ខ្ញុំមួយខ្ញុំអត់បាន Test ហោះMulti Fraction Delay អានេះគឺសម្រាប់ដូចជា Premiser ពួកស្រីដែល Echo វាអត់សូវព្រោះហើយគាត់ចង់បន្ថែមឧបករណ៍មួយទៅលើ Premiser នោះដូចជាយ៉ាងហាយអញ្ចឹងគេបន្ថែមម្ដងមួយដើម្បីជួយ Echo វាឲ្យលាស់ល្អដូចពួកប្រភេទដែលយើងអាចជាក្រៅខេបានអញ្ចឹងហ្នឹងគឺប្រភេទមួយហ្នឹងតោះឥឡូវយើងចូលដល់ Crossover ម្ដងសម្រាប់ Crossover របស់យើងមានប្រភេទ Mono ឬក៏យើងហៅថាប្រភេទ8ចង្កឹះហើយបានយើងនិយាយថា mono ពីព្រោះ root input របស់វាយើងចូល channel មួយមួយហ្នឹងគឺយើងចូលបានមកខាងខ្សែមួយប៉ុន្តែពេលដែលយើងចេញវិញយើងចេញបានតែមួយមួយដូចគ្នាអញ្ចឹងបានគេហៅថាវា mono ហើយសម្រាប់ប្រភេទ stereo នេះគឺប្រភេទ B34AL នេះបានន័យថាយើងចូលឆ្វេងមួយស្ដាប់មួយតែយើងចេញម្ដងពីរតែម្ដងទាំងធុងសក់ទាំងធុងសាប់ក៏ចេញពីរទាំងធុងហាយក៏ចេញពីរអញ្ចឹងអាហ្នឹងគេហៅថាប្រភេទ stereo ឬក៏12ចង្កឹះតម្លៃវា110ណាយមកហើយមួយទៀតគឺជាប្រភេទនេះអ្នកខ្លះហៅប្រេបុកប្រេបុកមកដឹង Sitter Unit ពាក្យបច្ចេកទេស EH3000 អាហ្នឹងគឺប្រេបុកមានន័យថាគឺបងប្អូនអាចតម្លើងសັບហើយនឹងសំគឺអុកយកតែម្ដងហើយអានេះបងប្អូនពីចឹងក៏ពេញញុំប្រើដែរសម្រាប់ EH3000 នេះហើយតម្លៃ EH3000 នេះនៅ iMon លក់តម្លៃពិសេសតែម្ដងឥឡូវគឺ70ដុល្លារទេពេលបងនិយាយចាំឲ្យបាត់តម្លៃផងណាបើខុសហើយសម្រាប់មួយទៀតគឺជាប្រភេទនេះ CB200 នឹងក៏សេរីបានដាច់ល្អដែរគឺចេញមកប្រភេទ stereo ដូចគ្នាមកខាង2មកខាង2ដូចគ្នាហើយអានេះវាមានលក្ខណៈពិសេសរបស់វាគឺ copy EX3000 ហ្នឹងគឺកន្លែងនេះវាមាន sub bass វាមានបន្ទង់2នេះសម្រាប់តឡាងសាប់អុកតែម្ដងអញ្ចឹងយើងចង់អុកប៉ុណ្ណាយើងអាចសេរីបានបាច់អស់មែនទែនសម្រាប់ CB200 នេះហើយតម្លៃ CB200 នេះតម្លៃ90ដុល្លារណាស់មកណាហើយពាក្យបច្ចេកទេសរបស់វាគឺ multi band sound processor នេះអានេះគឺជា10% នៃឧបករណ៍ដែលយើងមានទេគឺយើងមិនបាន demo ទាំងអស់ទេប៉ុន្តែគ្រាន់តែយើងមាន schedule របស់យើងដែលត្រូវបង្ហាញហើយសម្រាប់មួយទៀតគឺជាប្រភេទ digital crossover គឺសមត្ថភាពរបស់វាស្មើនឹងប្រភេទ crossover analog 12ចង្កឹះ stereo នេះមួយជាមួយនឹង graphic 2231នេះបញ្ចូលគ្នាមួយនៅក្នុងនឹងតែម្ដងអញ្ចឹងមានន័យថានៅពេលដែលបងប្អូនប្រើ digital crossover បងប្អូនអត់ចាំបាច់ថាត្រូវសេរីកន្លែងណាកន្លែងណាកម្រិតណាគឺអត់ទេពួកយើង set 50 program នៅក្នុងហ្នឹងចាំបងប្អូនគ្រាន់តែដូរលេខហើយ enter ទៅតាមប្រភេទបោះនៅទីតាំងដែលយើងលេខគឺជាការស្រេចអញ្ចឹងមានន័យថាពេលដែលយើងប្រើ digital crossover គឺយើងមិនត្រូវការ take time នៅក្នុងការចាំត្រូវ set វាគឺអត់ទេយើងគ្រាន់តែមូលលេខទៅតាមទីតាំងរបស់យើងenter ហើយយើងរើសលេខណាដែលសមជាមួយនឹងប្រភេទបោះរបស់យើងគឺ okay ហើយហើយមួយទៀតសមត្ថភាពរបស់វាសម្រាប់ digital crossover នេះមួយវាស្មើនឹងប្រភេទ stereo នេះ stereo crossover នេះអពី10ចង្កឹះនេះមួយហើយនឹង graphic ខ្នាតធំ2231គឺសមត្ថភាពពីរហ្នឹងអពីឧបករណ៍នឹងស្មើនឹង digital crossover មួយអញ្ចឹងការដែលយើងប្រើ digital crossover គឺយើងចំណាយ space នៃទូរ៉ាក់របស់យើងគឺវាមិនឃើញច្រើនវាកាត់បន្ថយច្រើនពួកយើងគិតមើលបើសិនជា2231វាកម្រាស់ប៉ុណ្ណាហើយនៅតាមនេះបញ្ចូលទៅអញ្ចឹងវាឡើងប្រហែលជា2ទឹកហើយហើយដល់ពេលយើងប្រើ digital crossover យើងចំណាយប្រហែលជា1ទឹកជាងនៅ space ទូរ៉ាក់របស់យើងហើយមើលទៅមិនសូវសំញាំមិនញ៉ែញ៉ៃទៀតហ្នឹងគឺជាហេតុផលមួយដែរបងប្អូនអាចជ្រើសប្រភេទ digital crossover ជំនួសដោយ crossover analog ជាមួយនឹង graphic បានអូខេអញ្ចឹងនេះគឺតោះតែគាត់បញ្ចុះនេះគឺជាការបញ្យលលំអិតពីឧបករណ៍មួយមួយនឹងតម្លៃជូនដល់បងបងអតិជនចង់សម្រាប់បងបងដែលគាត់មានតម្រូវការគ្រឿងឧបករណ៍ភ្លេងទាំងអស់នេះគឺអាចជួយម៉ែមកបានយើងមានអ្នកជំនាញយ៉ាងបច្ចេកទេសក្នុងការបញ្យលលំអិតនិងបង្រៀនឲ្យចេះប្រើឧបករណ៍ទាំងអស់ហ្នឹងឲ្យអស់សមត្ថភាពរបស់វាតែម្ដងហើយសម្រាប់បងបងដែលគាត់ត្រូវការរៀបប្រព័ន្ធភ្លេងក៏ដូចជាប្រព័ន្ធភ្លើងអបេះអបណងបែនឬក៏ karaoke ហ្នឹងអាចជាបានមកបានយើងមានជំនឹងសម្បូរបែបជាមួយនឹងតម្លៃសំរុបហើយក៏យើងមានជាងដែលមានជំនាញបំផុសច្បាស់លាស់នៅក្នុងហ្នឹងដែរហើយរកឧបករណ៍ទាំងអស់ពេលដែលបងប្អូនទិញនៅ iMod ពេលដែលមានបញ្ហាគឺយើងអាចយកមក service នៅខាង iMod វិញដោយមិនចាំបាច់ទៅកន្លែងផ្សេងអញ្ចឹងយើងមានទាំងលក់យើងមានទាំងបច្ចេកទេសយើងមានទាំង set up យើងមានទាំង service អញ្ចឹងបានថាយើង all in one stop service នៅ iMod តែម្ដងអូខេអញ្ចឹងអរគុណច្រើនហើយការបង្ហាញរបស់ខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណឹងហើយយើងក៏ចាំជួបគ្នាជាមួយនឹងវីដេអូផ្សេងៗបន្តទៀតណាអូខេអរគុណច្រើនបាទបងជីវ័នអរគុណច្រើនបង
អញ្ចឹងយើងសូមបញ្ចប់ការបញ្យលលម្អិតនឹងការបង្ហាញពី iMall របស់យើងតែប៉ុណ្ណឹងហើយសម្រាប់បងបងខ្លះដែលគាត់រវល់ដែលគាត់មិនបានតាមដានរាល់ការ live វីដេអូរបស់ iMall គាត់អាច link យើងនឹងដាក់ link នៅក្នុង capture របស់យើងបងប្អូនអាចចុច link ទៅចូលទៅក្នុង channel YouTube របស់ iMall រាល់វីដេអូដែលខ្ញុំ live ទាំងអស់ខ្ញុំនឹង upload ចូលទៅក្នុង channel YouTube របស់ iMall ដែរចុច link ទៅគឺមានដាក់ iMall Sound and Lighting ហើយបងប្អូនជួយចុច subscribe មួយហើយចុចរូបកណ្ដឹងផងអញ្ចឹងកាលណាបងប្អូនចុចរូបកណ្ដឹងរោនោះទៅពេលដែលខ្ញុំ upload វីដេអូថ្មីគឺវាមានសារមួយផ្ញើចូលទូរស័ព្ទបងប្អូនតែម្ដងហើយបងប្អូនអាចរៀនបានអាចយល់បានពីការចែកចំណែកចំណែកហ្នឹងពីប្រព័ន្ធ Play ឬប្រព័ន្ធ Play ពី iMall របស់យើងដោយ free យើងមានវីដេអូច្រើនណាស់ឥឡូវយើងខ្ញុំ upload បានប្រហែលជា7 40ហើយខ្ញុំនឹងព្យាយាមធ្វើរាល់ថ្ងៃហើយទាំង channel Facebook page របស់ខ្ញុំនិង channel YouTube របស់ខ្ញុំខ្ញុំ upload រាល់ថ្ងៃតែម្ដងអញ្ចឹងបងប្អូនអាចទាញយកអត្ថប្រយោជន៍ពីទាំង page Facebook របស់ iMall ឬក៏ channel YouTube របស់ iMall បាទអរគុណច្រើនអញ្ចឹងចាំជួបគ្នាជាមួយនឹងការ live វីដេអូបន្តទៀតជាមួយនឹង platform ថ្មីៗពី iMall អរគុណច្រើន